បាទអនុញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយសូមលើកនៅអត្ថបទព័ត៌មានដ៏គួរឲ្យភ្ញាក់ផ្អើលនិងអស្ចារ្យមួយបាទតកតលនៅប្រទេសឥណ្ឌាបាទប្រជាជនឥណ្ឌានឹងមានការភ្ញាក់ផ្អើលដោយសារតែបានមើលឃើញភ្នំដ៏វែងអនឡាញបាទប្រមាណ170គីឡូម៉ែត្រឯណោះបាទច្រើនណាស់ឆ្ងាយបាទមើលឃើញថាភ្នំហិម៉ាឡៃនៅប្រទេសឥណ្ឌាណាបាទដែលចាស់ពីដើមគេហៅថាភ្នំហេមពាន្តណាកាលសម័យព្រះសម្មាសម្ពុទ្ធបាទត្រាស់ដឹងហើយភ្នំនេះត្រូវបានគេមើលឃើញខានមើលឃើញហ្នឹងគឺច្រើនសតវត្សមកហើយដោយសារតែប្រទេសឥណ្ឌាហ្នឹងមានការទប់ស្កាត់នៅជំងឺ COVID-19 ដោយបានបិទប្រទេសបាទអញ្ចឹងរោងចក្រធំធំអាកាសចរអីហ្នឹងបាទបិទផ្សែងពុលវាឆ្លាស់ណាដល់ពេលផ្សែងពុលអត់សូវមានទៅខ្យល់បរិសុទ្ធល្អគឺធ្វើឲ្យប្រជាជនឥណ្ឌាហ្នឹងបានមើលឃើញនៅភ្នំហិម៉ាឡៃបាទបិទជាគួរឲ្យភ្ញាក់ផ្អើលមែនតើអញ្ចឹងវាជាការល្អមួយដែលគេហៅថាទប់ស្កាត់នៅការរីករាលដាលនៃជំងឺ Covid ហើយថែមទាំងមើលឃើញភ្នំដ៏ស្រស់ស្អាតបាទឥឡូវយើងតាមដាននៅអត្ថបទនេះបន្តិចមើលបាទគឺដកស្រង់ចេញពី Fresh News បាទប្រជាជនឥណ្ឌាភ្ញាក់ផ្អើលក្រោយឃើញជួរភ្នំហិម៉ាឡៃចម្ងាយ170គីឡូម៉ែត្រដែលពួកគេមិនធ្លាប់ឃើញរាប់ទសវត្សរ៍មកហើយប្រជាជនឥណ្ឌាភាគខាងជើងនៃរដ្ឋផាន់ចាប់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះការមើលឃើញជួរភ្នំហិម៉ាឡៃដែលមានចម្ងាយប្រមាណ170គីឡូម៉ែត្រជាលើកដំបូងនៅរយៈពេលជាច្រើនទសវត្សរ៍កន្លងមកនេះគណៈបរិមាណខ្យល់ពុលនៅក្នុងបរិយាកាសត្រូវបានកាត់បន្ថយដោយសារវិធានការបិទទ្វារប្រទេសនៅចំពោះមុខ COVID-19 នេះបើយោងតាមការដកស្រង់ផ្សាយចេញពីទូរទស្សន៍ CNN នៅរសៀលថ្ងៃសុក្រថ្ងៃទី10ខែមេសាឆ្នាំ2020នេះប្រជាជនឥណ្ឌានៅទីក្រុងឡែនដានិងតំបន់ជុំវិញនោះបានបង្ហោះរូបថតតាមប្រព័ន្ធទំនាក់ទំនងសង្គមអំពីផ្ទាំងទស្សនីយភាពនៃគេហដ្ឋានរបស់ពួកគេដោយនៅក្រោយឃើញមានជួរភ្នំហិម៉ាឡៃដ៏ខ្ពស់និងវែងអនឡាញអមជាមួយនឹងរូបទាំងនោះពួកគេបាននិយាយរៀបរាប់ថាជាច្រើនទសវត្សរ៍មកហើយពួកគេមិនដែលឃើញទិដ្ឋភាពបែបនេះនោះឡើយលោកស្រីម៉ែនដិនខាងដែលជាពលរដ្ឋម្នាក់រស់នៅទីនោះបានសរសេរនៅលើគណនី Twitter របស់ខ្លួនយ៉ាងដូចនេះថានេះជាលើកដំបូងហើយក្នុងរយៈពេល730ឆ្នាំនេះខ្ញុំអាចមើលឃើញយ៉ាងច្បាស់នៅជួរភ្នំហិម៉ាឡៃដោយសារតែវិធានការបិទទ្វារនៅប្រទេសឥណ្ឌាបានបោសសម្អាតខ្យល់ពុលនៅក្នុងបរិយាកាសវាពិតជាអស្ចារ្យខ្លាំងណាស់បាតុភូតនេះអាចកើតមានឡើងដោយសារតែការធ្វើឲ្យប្រសើរឡើងនៅគុណភាពខ្យល់នៃរយៈពេលប៉ុន្មានសប្តាហ៍កន្លងនេះបន្ទាប់ពីរោងចក្រឧស្សាហកម្មនានាត្រូវបានបិទទ្វារពិសេសគឺឧស្សាហកម្មរថយន្តក៏ដូចជាឧស្សាហកម្មអាកាសចរត្រូវបានផ្អាកទាំងស្រុងដើម្បីឆ្លើយតបនឹងការរីករាលដាលនៃជំងឺ COVID-19 បាទនេះគឺតកតងនឹងប្រជាជនឥណ្ឌាមានការភ្ញាក់ផ្អើលដោយក្រឡេកមើលឃើញភ្នំហិម៉ាឡៃបាទមើលទៅដូចឃើញប
បាទពពកអញ្ចឹងសសបាទប៉ុន្តែឆ្ងាយណាស់បាទប្រមាណ170គីឡូម៉ែត្រឯណោះបាទមើលទៅស្រស់ស្អាតមែនតើបាទបាទដោយសារតែកូវីដបានធ្វើឲ្យអាកាសបាទល្អបាទចឹងនេះគឺជាមេរៀនមួយសម្រាប់មនុស្សទូទៅបាទឲ្យចេះស្រឡាញ់ហៅថាបរិស្ថានបាទសូមបញ្ជាក់នៅអត្ថបទនេះបើមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោស